មួយទល់នឹង20តាត់ទូចមួយមិនរត់គេចតែជ្រើសរើសប្រយុទ្ធទៅវិញវាគឺជាតាត់បាជើទឹកឃ្មុំកំពុងប្រឈមមុខនឹងវងសាទហៃយ៉ាណាសដ៏សាហាវហើយអ្វីដែលកើតឡើងបន្ទាប់នឹងគ្មាននរណាគិតដល់ឡើយវីដេអូនេះនាំមកជូនដោយបង្កើត Studio បងប្អូនដែលជាម្ចាស់អាជីវកម្មហើយចង់ឲ្យផលិតផលឬសេវាកម្មរបស់ខ្លួនឯងមានការបង្ហាញខ្លួននៅលើទីផ្សារអនឡាញប្រកបដោយគុណភាពនិងមានការតាក់ទាញបងប្អូនអាចជ្រើសរើសបង្កើត Studio ខាងគាត់ជា Marketing Agency ដែលជួយកសាងអត្តសញ្ញាណ brand ឲ្យកាន់តែរឹងមាំហើយសម្រាប់ព័ត៌មានបន្ថែមរបស់ពួកគាត់ខ្ញុំនឹងសរសេរនៅក្នុង description ខាងក្រោមប៉ុន្តែមុននឹងបន្តសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like និង subscribe ម្នាក់មួយផងដើម្បីមិនឲ្យខកខានវីដេអូថ្មីៗវាលស្មៅសាវ៉ាណាសាហាវតាត់ទុនខ្សោយមិនអាចរស់បានបាប់រស់រានមានជីវិតនៅទីនេះត្រូវសរសេរឡើងដោយឈាមព្រះអាទិត្យពណ៌ក្រហមឆ្អៅរះឡើងជាមួយនឹងការសាក់លបងដ៏ឃោរឃៅអាកាសធាតុក្តៅហួតហែងធូលីដីហុយខ្លាំងចោលបក់បោកវាលស្មៅបានក្លាយទៅជាសង្វៀនតស៊ូយ៉ាងស្វិតស្វាញពិភពលោកនេះគ្រប់គ្រងដោយសត្វស៊ីសាច់ធំពួកវាប្រើកម្លាំងបាយធ្មេញមុតស្រួចនិងការប្រមាញ់ជាក្រុមប៉ុន្តែក្នុងចំណោមសត្វសាហាវទាំងនេះមានរឿងរ៉ាវដ៏ចម្លែកមួយជាការប៉ះទង្គិចគ្នារវាងកម្លាំងមហិមារបស់សត្វជាក្រុមនិងសេចក្តីក្លាហានដ៏រឹងរូសរបស់សត្វតែមួយក្បាលម្ខាងគឺជាសត្វហៃយ៉ាណាតាហាវល្បិចកលនិងមានអំណាចពួកវាគ្រប់គ្រងដោយរបបញីនិយមដ៏តឹងរ៉ឹងកម្លាំងខំមហិមាអាចកំទេចឆ្អឹងបានយ៉ាងងាយម្ខាងទៀតគឺជាសត្វបាជើទឹកឃ្មុំមានមាឌតូចល្អិតបើប្រៀបទៅនឹងសត្រូវប៉ុន្តែវាត្រូវបានគេស្គាល់ថាសត្វដែលគ្មានការខ្លាចញញើតបំផុតនៅលើផែនដីស្បែកក្រាស់ស្វិតធ្មេញមុតស្រួចនិងមានសភាវគតិតស៊ូទោះត្រូវដឹងថាស្លាប់ក៏មិនរត់តែសេចក្តីក្លាហានរបស់សត្វបាជើមួយក្បាលអាចទប់ទល់នឹងវងហៃយ៉ាណាបានទេប៉ុន្តែនេះមិនទាន់ដល់ចំណុចដែលគួរឲ្យភ្ញាក់ផ្អើលបំផុតទេវីដេអូនេះនឹងលាតត្រដាងអាចកបាំងវិទ្យាសាស្ត្រដ៏ស្មុគស្មាញដែលមនុស្សភាគច្រើនមិនធ្លាប់បានដឹងរដូវប្រាំងក្តៅក្រហាយដីស្ងួតហួតហែងសត្វព្រៃទាំងឡាយបង្ខំចិត្តសន្សំថាមពលក្រោមស្រមោលផ្ទាំងថ្មវងហៃយ៉ាណាដេកដួលលើដីខ្សាច់ដោយភាពល្ហិតល្ហៃពួកវាបិទភ្នែកដើម្បីគេចចេញពីកម្ដៅថ្ងៃនៅក្នុងស្ថានភាពបែបនេះទោះបីជាសត្វធំក៏វាមិនចង់កម្រើកខ្លួនដែរប៉ុន្តែនៅក្នុងភាពស្ងប់ស្ងាត់នេះមានសត្វឈ្លានពានមួយក្បាលវាលូនចូលមកយ៉ាងស្ងៀមស្ងាត់បំផុតបាត់ជើទឹកឃ្មុំតែម្នាក់ឯងគត់ដើរតម្រង់ទៅរកវងសត្វហៃយ៉ាណាសអ្វីដែលនាំផ្លូវវាមិនមែនការរកចម្រុកទេប៉ុន្តែវាគឺជាក្លិនសាច់ខ្ចីរបស់កូនសត្វហៃយ៉ាណាសដែលភាចេញពីជម្រៅរូងដីសម្រាប់សត្វបាជើនេះជាអាហារដ៏ឆ្ងាញ់ពិសាវាមិនអាចទប់ទល់នឹងសភាវគតិបរបាញ់របស់ខ្លួនឯងឡើយសកម្មភាពនេះគឺជាការប្រហើនឥតដែនកំណត់វាដឹងយ៉ាងច្បាស់ថានេះជារូងរបស់សត្រូវដែលមានសមាជិករាប់សិបក្បាលក៏ប៉ុន្តែវានៅតែមិនខ្លាចវានៅតែបន្តលូនចូលយឺតហើយរំពេចនោះសំឡេងស្រែកយំរបស់កូនហៃយ៉ាណាសបន្លឺឡើងនៅក្នុងរូងហើយវាក៏ចាប់ផ្ដើមវាយប្រហារហើយសំឡេងនេះប្រៀបដូចជាសញ្ញាអាសន្នដ៏ខ្លាំងជាការដាស់សភាវគតិ default ការពារកូនរបស់វងហៃយ៉ាណាសដែលធ្វើឲ្យពួកវាភ្ញាក់ឡើងភ្លាមភាពស្ងប់ស្ងាត់ត្រូវបានបំបែកខ្ទេចហើយវងហៃយ៉ាណាសស្ទុះក្រោកឡើងលឿនបំផុតដោយពោពេញទៅដោយកំហឹងពួកគេដេញតាមព្រមគ្នាបាត់ជើទឹកឃ្មុំវិញទំហំខ្លួនរបស់វាតូចពេកមិនអាចរត់គេចចេញបានឡើយដោយសារធូលីដីហុយខ្លាំងវាជំពប់ជើងដួលនៅលើដីខ្សាច់ហើយកូនហៃយ៉ាណាសរបូតចេញពីមាត់ធ្លាក់ទៅលើដីនៅពេលនោះបាត់ជើដឹងខ្លួនភ្លាមពីកំហុសដ៏ធ្ងន់ធ្ងររបស់ខ្លួនវាមិនអាចរត់យករួចខ្លួនដោយពំនៅចំណីបានទេវាក៏សម្រេចចិត្តបោះបង់ចោលចំណីដើម្បីការពារជីវិតរបស់ខ្លួនពេលវងហៃយ៉ាណាសដើរចូលទៅជិតកូនដែលភ័យញ័រនាងពោកូនត្រឡប់ទៅរូងវិញយ៉ាងមានសុវត្ថិភាពចម្រោកកូនចៅត្រូវបានការពារប៉ុន្តែវងហៃយ៉ាណាសមិនបានរំពឹងរឿងនេះឡើយដែលចោតឈ្លានពានមួយក្បាលនេះហ៊ានធ្វើរឿងមួយដែលគ្មានសត្វណាហ៊ានធ្វើកូនតូចមានសុវត្ថិភាពហើយវងហៃយ៉ាណាសដែលសេះសល់បង្វែរការវាយប្រហារមកលើបាជើពួកវាប្រើប្រាស់យុទ្ធសាស្ត្រឡោមព័ទ្ធជារង្វង់ហៃយ៉ាណាដើរព័ទ្ធជុំវិញយ៉ាងគៀកភ្នែកគ្រប់គូសម្លឹងទៅមើលកូនដៅដោយគ្មានការធ្វេសប្រហែសហើយបាជើទឹកឃ្មុំធ្លាក់ចូលទៅក្នុងកណ្ដាលរង្វង់មរណៈទោះស្ថិតនៅក្នុងស្ថានភាពនេះក៏ដោយវាមិនបង្ហាញការភ័យខ្លាចឡើយផ្ទុយទៅវិញវាក្រហើមយ៉ាងខ្លាំងកន្ទុយបាសឡើងរៀបចំប្រយុទ្ធតបតភ្លាមនោះហៃយ៉ាណាមួយក្បាលបានស្ទុះចូលទៅខាំយ៉ាងខ្លាំងតាមគោលកន្ទុយរបស់បាជើការខាំនេះបានធ្វើឲ្យបាជើបាត់បង់លំនឹងនិងដួលទៅលើខ្សាច់កម្លាំងខាំរបស់ហៃយ៉ាណាសអាចកំទេចស្បែកសាច់បានយ៉ាងងាយបាជើត្រូវសត្រូវអស់នៅលើដីខ្សាច់យ៉ាងក្តៅក្រហាយប៉ុន្តែបាជើមានអ្វីមួយដែលពួកគេមិនដឹងនោះគឺស្បែកយ៉ាងអស្ចារ្យរបស់វាធម្មជាតិបានផ្ដល់ឲ្យនៅស្បែកដ៏ក្រាស់ស្វិតនិងធូររលុងខ្លាំងស្បែករបស់វាមានកម្រាស់រហូតទៅដល់6មីលីម៉ែត្រភាពធូររលុងនេះអនុញ្ញាតឲ្យវាកម្រើកខ្លួននិងបង្វែររាងកាយបាន180ដឺក្រេនៅក្នុងស្បែករបស់ខ្លួនឯងទោះបីជាវាកំពុងត្រូវសត្រូវខាំក៏ដោយអ្វីដែលកើតឡើងបន្ទាប់ធ្វើឲ្យស្ថានភាពប្រែជាខុសគ្នាទាំងស្រុងបាត់ជើបង្វែរខ្លួនត្រឡប់មកវិញយ៉ាង
លឿនបំផុតហើយវាបកភ្លាមខំចំច្រមុះរបស់ Hyannis ពេញទំហឹងច្រមុះ Hyannis ជាកន្លែងប្រមូលផ្ដុំសរសៃប្រសាទនិងរហ័សដឹងខ្លាំងណាស់ការខំនេះបង្កឲ្យមានការឈឺចាប់យ៉ាងខ្លាំងធ្វើឲ្យ Hyannis ដកថយក្រោយដោយភាពរារែកសមរភូមិទាំងមូលហាក់ដូចជាស្ងប់ស្ងាត់ទៅវិញមួយរំពេចប៉ុន្តែវាមិនមែនជាការបញ្ចប់ទេវាគ្រាន់តែជាការផ្អាកមួយផ្លែតមុនពេលព្យុះកំហឹងបានបកមកយ៉ាងសាហាវម្ដងទៀតការវាយបករបស់ Badger មិនអាចបញ្ឈប់កំហឹងរបស់វង Hyannis ទាំងមូលបានឡើយផ្ទុយទៅវិញឈាមតែស្រក់មករឹតតែដាស់សភាវគតិសម្រាប់របស់ពួកវាវង Hyannis រឹតបន្តឹងរង្វង់ព័ទ្ធជុំវិញឲ្យកាន់តែរួមតូចពួកវាលែងវាយប្រហារមួយដងមួយក្បាលហើយពួកវាចូលខំនិងក្រញ៉ៅពីគ្រប់ទិសទីនៅក្នុងពេលតែមួយ Badger ត្រូវប្រឈមមុខនឹងសត្រូវពីខាងមុខផងខាងក្រោយផងនិងសងខាងផងទោះវាព្យាយាមបង្វិលខ្លួនខំតបប៉ុន្តែចំនួនសត្រូវច្រើនលើសលប់ពេក Badger ខំត្រូវមួយក្បាលប៉ុន្តែត្រូវរងការខំវិញដោយ Hyannis ពីរក្បាលហើយ3ក្បាលផ្សេងទៀតនៅពីក្រោយខ្នងដីខ្សាច់ហុយឡើងទ្រលោមសំឡេងក្រហមសំឡេងស្រែកលាន់ពេញវាលស្មៅ Badger ទឹកឃ្មុំមានកម្លាំងចិត្តរឹងមាំដូចដាច់ថែបប៉ុន្តែរាងកាយរបស់វាគ្រាន់តែជាសាច់និងឈាមកម្លាំងកាយចាប់ផ្ដើមចុះខ្សោយដោយសារបាត់បង់ឈាមនិងការនឿយហត់ខ្លាំងនៅក្នុងពិភពធម្មជាតិគ្មានកន្លែងសម្រាប់ភាពទន់ខ្សោយទេសេចក្តីក្លាហានតែមួយមុខមិនអាចយកឈ្នះលើចំនួនសត្រូវដែលច្រើនបានឡើយវងសត្វ Hyannis ជាអ្នកបរបាញ់ដែលមានប្រសិទ្ធភាពបំផុតពួកវាដឹងពីរបៀបខំសង្កត់ចំណុចខ្សោយដើម្បីបំបាក់កម្លាំងតស៊ូទីបំផុតការខំដ៏សាហាវមួយចំករបស់ Badger ធ្វើឲ្យវាមិនអាចបង្វែរខ្លួនតបតទៀតបានឡើយទោះដឹងថាខ្លួនចិត្តស្លាប់ប៉ុន្តែវានៅតែបន្តខំនិងក្រញ៉ៅរហូតដល់ដង្ហើមចុងក្រោយវាមិនដែលបង្ហាញសញ្ញាសុំចុះចាញ់ឬភ័យខ្លាចឡើយកម្លាំងប្រើអស់គ្មានសល់ហើយរាងកាយចាប់ផ្ដើមទន់ជ្រាយហើយទីបំផុតវិរៈជនដ៏តូចល្អិតនេះបានដួលរលំនៅលើដីខ្សាច់ជាលើកចុងក្រោយបង្អស់សមរភូមិបានបញ្ចប់បន្សល់ទុកនូវភាពស្ងៀមស្ងាត់និងសាកសពដ៏ក្លាហានដែលបានសរសេររឿងរ៉ាវតស៊ូដ៏អស្ចារ្យក្នុងប្រវត្តិសាស្ត្រនៅលើវាលស្មៅសាវ៉ាណាអូខេអ្នកទាំងអស់គ្នាវីដេអូនេះមានតែប៉ុណ្្នឹងទេតែអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះសត្វពីរប្រភេទនេះសូមកុំភ្លេចជួយ comment នៅខាងក្រោមម្នាក់មួយផងហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តតាមដាននៅវីដេអូប្លែកៗក៏ដូចជាចំណេះដឹងថ្មីៗសូមកុំភ្លេចជួយចុច like និង subscribe ម្នាក់មួយផងជាចុងក្រោយនេះយើងខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់គ្នាទទួលទានមានបានធ្វើដំណើរទីយឺតទីឆ្ងាយប្រកបដោយសុខសុវត្ថិភាពពីយើងខ្ញុំអ្នករៀនសូត្រជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ